ប្រឡេកទៅមើលខេត្តបន្ទាយមានជ័យដូចគ្នាពាក់ព័ន្ធនឹងមន្ត្រីកម្មគងត្រូលចុះទៅធ្វើការត្រួតពិនិត្យចាស់ផ្សេងៗលោកធឿនចត្រាធ្វើសេចក្តីរាយការណ៍មន្ត្រីកម្មគងត្រូលបានដឹកនាំមន្ត្រីជំនាញចុះទៅបណ្ឌិតរោគទំនិញខូចគុណភាពនៅផ្សារកូនដំរីក្រុងប៉ៃប៉ែតនិងបន្តទៅបណ្ឌិតណែមលក់តាមដងផ្លូវក្នុងក្រុងស្រីសុផាន់និងត្រូវបានរបុការពីថ្ងៃទី23ខែសីហាឆ្នាំ2016នៅក្នុងខេត្តបន្ទាយមានជ័យលោកសៀនស៊ីណាតប្រធានសាខាកម្មគងត្រូលខេត្តបន្ទាយមានជ័យបានឲ្យដឹងថាដើម្បីពង្រឹងគុណភាពចំណីអាហារការពារសុខភាពបងជូនបងប្អូនប្រជាពលរដ្ឋនឹងមានការណែនាំពីនាយកដ្ឋានសាខាកម្មគងត្រូលខេត្តបន្ទាយមានជ័យបានហាក់ការជាមួយមន្ត្រីជំនាញមានមន្ត្រីមន្ទីរពាណិជ្ជកម្មខេត្តនិងកម្លាំងនគរបាលប្រចាំបរិមឺសេដ្ឋកិច្ចខេត្តនិងក្រសួងប្រចាំខេត្តបន្ទាយមានជ័យលោកសៀនស៊ីណាតក៏បានបន្តឲ្យដឹងទៀតថាគាត់បានណែនាំពីនេះថាឈប់ឲ្យគេមានអ្នកលក់នឹងចូលរួមបើអ្នកលក់នឹងចេះតែទទួលគេយកមកគាត់ថាអ្នកលក់នឹងចូលតាមតាមមកគាត់ទៅអញ្ចឹងយើងត្រូវជួយគ្នាដើម្បីបើយើងដឹងថាលក់ខ្លងថាប៉ះនឹងហើយថាម៉េចគេពុបអមថាកុំជឿថាអាម៉ៃទៅគេមានទិញអញ្ចឹងឥឡូវខ្ញុំទិញមកលក់ឲ្យមកថងខ្ញុំខែអាណាម៉ៃបីអត់ទិញអត់ទិញអាណាម៉ៃពេកមានតែក្រោះដល់ក្រោះទៀតពេកអត់ឃើញចេះតែទីឡានយើងរកផ្លាស្ទិកដែលថ្លាតែគេមើលឃើញអូអាណាថ្លានេះហ្មងណាការចោះពិនិត្យរោគតម្លិញខូចគុណភាពនិងប៉ះពាល់សុខភាពនិងផតការបរិឆេទនឹងមានការណែនាំឲ្យអ្នកលក់ដូរមានការអនាម័យនិងឲ្យមានសុខភាពគឺមន្ត្រីចម្រោះបានចោះពិនិត្យរោគតម្លិញដំបូងគឺនៅតូបផ្សារកូនដំរីក្នុងក្រុងប៉ៃប៉ែតរបស់បានមានតម្លិញទឹកផ្លែឈើ10ជួរថៃផតការបរិឆេទចំនួន9យួរនិងទឹកដោះគោក្រហមចំនួន8យួរនំចាក់ខ្វៃ3កញ្ចប់ទឹកខ្មេះរូបទន្សាយចំនួន44ដបសិតកំប៉ុងចំនួន4កំប៉ុងមីសួរចំនួន4កញ្ចប់ទឹកក្រូច10ជួរ7ដបនិងទឹកត្រី7ដបត្រីខ1កំប៉ុងហើយបានបន្តចោះទៅផលិតនៅលក់ណែមចំនួន5តូបតាមដងផ្លូវចំណិចខាងលិចស្ពានទឹកខ្លាក្រុងសិរីសុផាន់ហើយត្រូវបានរឹបអូសមានណែមដែលមានសារធាតុបូរ៉ាក់មានចំនួន2005ណែមនិងខូចគុណភាពចំនួន1900ណែមចំពោះអ្នកលក់ណែមទាំង5តូបនេះត្រូវបានធ្វើការណែនាំនិងអប់រំឲ្យធ្វើកិច្ចសន្យាឲ្យបញ្ឈប់ការលក់ណែមដែលមានសារធាតុបូរ៉ាក់និងខូចគុណភាពម្ចាស់អ្នកលក់ណែមក៏បានឲ្យដឹងថាណែមនេះគឺគាត់ទិញពីឈ្មួញធំនៅខេត្តបាត់ដំបងដែលបានដឹកយកមកលក់ឲ្យជាប្រចាំហើយម្ចាស់ដែលធ្វើណែមបានប្រាប់ថាគ្មានសារធាតុអីទេទើបពួកគាត់ហ៊ានទិញដាក់លក់បន្តបើគាត់បានដឹងហើយនឹងឈប់ការទិញមកលក់ទៀតដែលធ្វើឲ្យប៉ះពាល់សុខភាពបងប្អូនប្រជាពលរដ្ឋលោកសៀនស៊ីណាតបានណែនាំឲ្យបងប្អូនអាជីវករត្រូវបញ្ឈប់ការលក់ទំនិញដែលខូចគុណភាពនិងផុតការបរិឆេទនិងតំណែងអាហារខត់ពេលនេះបានណែនាំនឹងអប់រំបើឃើញដាក់លក់បន្តទៀតគឺត្រូវតែមានវិធានការតាមច្បាប់ចំពោះព័ត៌មាននេះខ្ញុំចត្រាធ្វើសេចក្តីរាយការណ៍ពីខេត្តបន្ទាយមានជ័យចាសទស្សនិកជនបានជ្រាបនិងបានដឹងហើយថាពាក់ព័ន្ធនឹងចំណីអាហារដែលខូចគុណភាពចំណីអាហារដែលដាក់នៅសារជាតិគីមីចាសត្រូវបានសមត្ថកិច្ចកម្មគ្រប់គ្រងធ្វើការខាត់ជាហូរហើយប៉ុន្តែនៅតែលើទីផ្សារមានចំណីដែលខូចគុណភាពនៅហូរចូលហើយអាជីវករនៅប្រទេសកម្ពុជាយើងហាក់បីដូចនៅតែមានការប្រើសារជាតិមូបារៈចាសមូបារៈនេះគឺរក្សាទុកឲ្យបានយូរនៅសាច់កុំឲ្យមានក្លិនហើយនៅតែល្អស្រស់ស្អាតជានិច្ចអញ្ចឹងហើយវាប៉ះពាល់ដល់សុខភាពរបស់បងប្អូនប្រជាពលរដ្ឋចាដូចជាការលក់ណែមអីចឹងក៏ប៉ិតណែមនៅប្រទេសកម្ពុជានៅខេត្តបាត់ដំបងគឺជាណែមដ៏ល្បីហើយក៏ជាចំណុចដែលកន្លែងលក់ណែមដែលឆ្ងាញ់ជាងគេអញ្ចឹងកាលណាតែគាត់ធ្វើណែមដែលដាក់សារជាតិគីមីអីផ្សេងៗយកទៅដាក់លក់នៅលើទីផ្សារនៃចំណុចនោះធ្វើឲ្យប៉ះពាល់និងខូចដល់ណែមរបស់អ្នកដទៃហើយអ្វីដែលពិសេសទៀតនោះគឺអត់សូវមានអ្នកទិញលោកសខាកាលណាអត់សូវមានអ្នកទិញទៅគឺបាត់បង់អាជីវករក៏គាត់បាត់បង់ចំណូលដែរសង្ឃឹមថាខាងអាជីវករគ្រប់បណ្ដាសហអាជីវកម្មទាំងអស់ចានឹងមានការសហការគ្នាឲ្យល្អថាធ្វើកុំឲ្យមានដាក់សារជាតិគីមីអីផ្សេងផ្សេងកាលណាដាក់ទៅវាបាត់ចំណូលទីផ្សារវាបាត់ទីផ្សារអញ្ចឹងណាអ្វីដែលសំខាន់គឺសមត្ថកិច្ចពេលដែលចុះទៅត្រួតពិនិត្យឃើញថាឥឡូវឧទោឃើញណែមនេះមានដាក់ជាតិមូបារ៉ាក់យើងគួរតែស៊ើបអង្កេតទៅតើណែមនឹងយកពីណាមក
ផលិតពីកន្លែងណាគួរតែតាមទៅដល់កន្លែងផលិតតែម្ដងអានឹងបានជាងការងាយស្រួលគ្រាន់តែចុះទៅធ្វើការគេហៅថាត្រួតពិនិត្យឃើញថាណែមនឹងមានជាតិមូបារាឲ្យដកហូតមកវាជាការអត់ប្រយោជន៍ទេខ្ញុំនិយាយគិតទៅថាជាការអត់ប្រយោជន៍មិនស្ដីបន្ទោសខាការត្រួតពិនិត្យការរបស់មន្ត្រីការគ្រប់គ្រងនឹងជាការខុសទេក៏ប៉ុន្តែត្រូវរកប្រភពអ្នកផលិតអានឹងបានវាជោគជ័យទៅដល់កន្លែងផលិតនឹងបើឃើញអញ្ចឹងគួរតែមានវិធានការតាមច្បាប់បាទបិទទីតាំងគាត់ឬមួយក៏ចាត់ការរបៀបណាដើម្បីបញ្ឈប់ការដែលលួចដាក់សារធាតុគេហៅថាមូបារៈនេះអានេះសង្ឃឹមរឿងនេះរឿងពិតមែនទេបាទហើយបើសិនជាកម្មមន្ត្រីកម្មតោគាត់ទៅពិនិត្យហើយយកទៅដកទុកបាទបើឃើញថាដាក់តំណែងនេះមានខូចគុណភាពអីហួសសុពលភាពអីហ្នឹងអញគ្រាន់តែបានតែធ្វើអានឹងគេថាធ្វើឲ្យតែល្អមើលថាអាល្អស៊ីល្អទទួលទានហ្នឹងក៏វាមិនជាការល្អមែនទេបាទ